កម្ពុជាបំបីប្រវត្តិសាស្ត្រថ្មីក្រោយពីបបោកញ្ញាតំណាងកម្ពុជាកញ្ញាពេជ្រវតីសារាវឌីបានហក់ចូលទៅដល់វគ្គថប 10អ្នកចុងក្រោយនៅក្នុងការប្រកួត Miss Grand International 2022 ដំបូងអេដមីនពិតជាចង់ប្រាប់ថាគ្រាន់តែលឺឈ្មោះកម្ពុជាក្នុងវគ្គថប 20 និង Top 10 បានស្រែកហ៊ោលាយឡំជាមួយនឹងទឹកភ្នែកឡើងផ្អើលភូមិដោយការដែលរំពឹងទុកថាវតីនឹងអាចធ្វើបាន ការប្រកួតផ្តាច់ព្រ័ត្រ Miss Grand International 2022 ដែលបានធ្វើឡើងកាលពីយប់ថ្ងៃទី 25 ខែតុលា យប់មិញនេះប្រជាជនខ្មែរទាំងអស់កំពុងតែមានមោទនភាពយ៉ាងខ្លាំងចំពោះបបោកញ្ញាតំណាងកម្ពុជា ព្រោះថាវតីពី 1 វគ្គ ទៅ 1 វគ្គ គឺធ្វើបានយ៉ាងល្អបំផុតរហូតឆក់បេះដូងគណៈកម្មការជាប់រហូតបានទៅដល់វគ្គ Top 10 អ្នកចុងក្រោយ គេនឹងចាំបានថាកំឡុងពេលប្រកួតប្រជាជនខ្មែរសុទ្ធតែគិតដូចគ្នាថាពួកគេមិនទាន់ប្រាថ្នាមកក៏នោះទេ សូមត្រឹមតែ Top 10 ឬក៏ Top 5 បានហើយ ហើយការរំពឹងនេះគឺពិតជាដូចបំណងពិតមែនសូមចូលរួមអបអរសាទរវតីដែលជាបេក្ខភាពតស៊ូរបស់កម្ពុជាគ្រប់គ្នាពិតជាបានមើលឃើញពីការខំប្រឹងរបស់វតីនិងពិតជាខំប្រឹងអំពីសមត្ថភាពពិតមែនពួកយើងចង់ប្រាប់ថាអរគុណវតីខ្លាំងបំផុតដែលនាំឲ្យកម្ពុជាមានថ្ងៃនេះ អ្នកលេងបណ្ដាញសង្គមប្រជាជនខ្មែរអ្នកលេងបណ្ដាញសង្គមមកប្រជុំវិញពិភពលោករួមជាមួយនឹងគណៈកម្មការក្នុងការប្រកួតសុទ្ធតែលន់មាត់សរសើរពីសមត្ថភាពនិងការតស៊ូរបស់វតីជាពិសេសនោះគឺគ្រប់ឈុតរីត្រីស្រមាសដែលបានក្រងគឺសុទ្ធសឹងតែស្រស់ស្អាតស័ក្តិសមនឹងដងខ្លួនដ៏ស្រលូនរបស់នាងខាងណាស់សម្រាប់ក្រុម reaction វិញក្នុងនោះក្នុងឆ្នាំនេះក៏ប្លែកដូចគ្នាដែរអ្វីដែលប្លែកនោះគឺប្រជាជនខ្មែរជាច្រើនបានចាប់ផ្ដើមធ្វើវីដេអូនេះឡើងដើម្បីបង្ហាញអារម្មណ៍ថាស្រឡាញ់បបោកញ្ញាតំណាងកម្ពុជាខ្លាំងប៉ុណ្ណាហើយក្រុម reaction នោះគឺមានសត្វតារាល្បីៗប្រចាំស្រុកខ្មែរក្នុងនោះមានដូចជាកញ្ញារឿណាតក្រុមតារាកំប្លែងភេទី3ស៊ីងស៊ីងកញ្ញាលាវជាលី Miss Grand Cambodia 2020 រួមជាមួយនឹងតារាល្បីៗជាច្រើនរូបទៀតផងដែរបញ្ជាក់ជូនទស្សនិកជនផងដែរថា សម្រាប់ម្ចាស់មកុដ Miss Grand International 2022 បានទៅលើប្រទេសប្រេស៊ីល លំដាប់រងទី 1 បានទៅលើប្រទេសថៃ លំដាប់រងទី 2 បានទៅលើប្រទេសឥណ្ឌូនេស៊ី លំដាប់រងទី 3 បានទៅលើប្រទេសវេណេស៊ុយអេឡា និងលំដាប់រងទី 4 បានទៅលើប្រទេសឆេករីផាប្លីក